បាទសូមគោរពជម្រាបសួរបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ Channel ចន្ទរាលឡានបាទថ្ងៃនេះខ្ញុំបានមានឡាន Samsung 02ប្រភេទ15កៅអីពណ៌សមួយគ្រឿងទៀតហើយមកធ្វើការ live review ដើម្បីផ្សព្វផ្សាយលក់ជូនដល់បងប្អូនមានមិញទីចិត្តទីឆ្ងាយទាំងអស់ដែលកំពុងតែស្វែងរកប្រភេទឡាន Samsung ដើម្បីយកទៅប្រើប្រាស់ជាលក្ខណៈអាជីវកម្មគ្រួសារដឹកភ្ញៀវដឹកឯវ៉ៃអវ៉ាន់លក់ដូរបាទដឹកសិស្សសាលាដឹកកម្មកររោងចក្របាទអញ្ចឹងដើម្បីសម្រួលដល់ពេលវេលាដ៏មានតម្លៃរបស់បងប្អូនក្នុងការស្វែងរកមើលឡានទិញឡានអញ្ចឹងបងប្អូនទាំងនេះអាចមើលវីដេអូនេះ2-3 នាទីសិនមកបាទមើលឲ្យពេញចិត្តជាមួយនឹងឡាននឹងខ្លះខ្លះហើយចាំយើងមកមើលផ្ទាល់ដល់ឃ្លាំងបន្ថែមទៀតបាទអញ្ចឹងបើសិនជាបងប្អូនទាំងនេះមកដល់ឃ្លាំងវិញគឺមានឡានច្រើនតែម្ដងបាទតាក់ទងនឹងឡាន Samsung គឺអត់ចេះខ្វះទេបាទមានគ្រប់ចម្រុះពណ៌ណាបាទមានពណ៌សសុបសក្បាត់ត្រៅពណ៌លឿងពណ៌ទឹកប្រាក់ណាបាទមានគម្រាបដាក់ជាជួរជាជួរបាទឲ្យបងប្អូនរើសតាមចិត្តតែម្ដងបាទហើយសម្រាប់ Star Rich ក៏យើងមានច្រើនដែរបងប្អូនណាបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំបាទសូមធ្វើការ Live Samsung 02មួយគ្រឿងនេះសិនដើម្បីឲ្យបងប្អូនយើងមើលបាទអញ្ចឹងកាលណាបងប្អូនមើលហើយខ្លះខ្លះមានចំណាប់អារម្មណ៍ត្រូវតម្រូវការចាំមកមើលផ្ទាល់ដល់ខ្លាំងយើងមើលបានទាំងអស់តែម្ដងបងប្អូនណាបាទឆ្នាំផលិតវា2002បាទឈៀកហើយអស់ហើយបាទឯកសារគ្រប់មួយសេតបាទឡានលេងតុបតែងពីឈ្នាន់ជាន់ជើងសបកកង់អីហើយថ្មីថ្មីហើយមកផ្លេបាទនេះក្នុងឡានបងប្អូនអរគ្នាមើលទៅគឺស្អាតណាស់បាទការរៀបចំតុបតែងណាបាទកៅអីស្រោមពូកម៉ាញ៉េកាមេរ៉ាបាទគឺលេងហើយមកផ្លេតែម្ដងបងប្អូននេះបាទយើងមើលឃើញហើយណាបាទអញ្ចឹងបងប្អូនយើងដែលគាត់ត្រូវការបងប្អូនយកទៅគឺប្រើយកទៅដឹកបានចំណូលភ្លាមភ្លាមណាបាទហើយមួយទៀតដែរលើកទឹកចិត្តដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលគាត់ទើបចាប់ផ្ដើមរកស៊ីថ្មីថ្មីអត់មានលុយគ្រប់គ្រាន់ទិញលុយសតទិញដាច់គាត់អាចធ្វើការបង់រំលោះបានអញ្ចឹងតើតើនឹងការបង់រំលោះបងប្អូនទាំងអស់គ្នាអាចមានលុយចូលរួមខ្លះខ្លះចាប់ពី 15% ឡើងទៅក៏បានមានតិចតាមតិចណាបាទអត់ទេបងប្អូនចង់បានបាយរំលោះសត 100% ក៏បានបាទខ្ញុំបាននឹងជួយបាទជួយរៀបចំជួយកែថែថយដើម្បីឲ្យបងប្អូនទាំងអស់គ្នាមានឱកាសបានធនាគារផ្ដល់កម្ចីអញ្ចឹងណាបាទអញ្ចឹងកុំឲ្យតាបងប្អូនខូច CVC បាទនិយាយយ៉ាងហើយបាទកុំឲ្យខូច CVC បាទថាខូច CVC ទៅគឺមិនងាយជួយបានទេបាទអញ្ចឹងបើថា CVC ល្អចំណូលល្អគឺងាយស្រួលនឹងធនាគារផ្ដល់កម្ចីបាទអញ្ចឹងឡាននេះគឺយើងតែយកមកបានភ្លាមភ្លាមដែរបងប្អូនណាបាទឃើញបាទពណ៌សសុទ្ធឥឡូវយើងមើលមកគ្រឿងនេះវិញបាទឆ្នាំ02បាទ02 158បាទពណ៌សបាទសក្បាត់ត្រៅបងប្អូនអរគ្នាហើយពណ៌លឿងនេះឆ្នាំបាទ02បាទ02 15កៃដូចគ្នាដែរបាទអញ្ចឹងបងប្អូនអរគ្នាឃើញបាទសតឡានចូលមកស្អាតស្អាតតែម្ដងណាបាទនេះទៅចូលស្តុកថ្មីបាទឃើញហ៎បាទអញ្ចឹងយើងមកមើលបន្តបន្តដល់ឃ្លាំងមកគឺអត់ខំណាស់ទេបាទហើយចិត្តឫសាឃ្លាំងយើងមានការសហការជាមួយធនាគារដៃគូច្បាស់លាស់ផងដែរអញ្ចឹងបងប្អូនអរគ្នាដែលមកទិញឬក៏មកដល់ឃ្លាំងផ្ទាល់បាទមានកន្លែងខ្វះខាតកន្លែងអីគឺថាយើងទំនៀទំនុកចិត្តខ្ពស់ឡានអត់បុកអត់ប៉ះអត់កាត់តបាទគឺទំនៀជូនត្រឹមត្រូវពីឃ្លាំងច្បាស់លាស់ 100% ណាបាទហើយតម្លៃថ្លៃធ្នូឲ្យយើងមកដល់ផ្ទាល់យើងនឹងចែកគ្នាបានទៀតហើយខ្ញុំនឹងសេតម្លៃដាក់នៅក្រោមចំណងជើងវីដេអូនេះផងដែរណាបាទដើម្បីឲ្យបងប្អូនយើងដឹងពីកម្រិតជីវភាពបាទថាវិការបងប្អូនដល់គ្នាថាតើអាចមកមើលបានអាចចរចាបានដែរអត់ចឹងណាបាទឥឡូវយើងមើលជើងក្រោមជើងអីគឺស្អាតហើយបាទឡានយើងទៅយកមកឡានដីទីទីទេបាទចាំជំនាញជួយមកបងអត់ទេអត់បុកអត់ប៉ះបាទជំនាញជួនច្បាស់លាស់បាទ 100% តែម្ដងបងណាបាទអូខេបាទបានក្រោមមកអីគឺស្អាតស្អាតណាស់បាទនិយាយរួមគឺថាយើងថតច្បាស់លាស់ជំនាញជួនឡានកូរ៉េចាំកូរ៉េឡានមកអត់បុកអត់ប៉ះអត់កាត់តបាទអញ្ចឹងជំនាញជួនមកបងច្បាស់លាស់ 100% បាទ
បាទទីតាំងឡាននៅភ្នំពេញបាទអញ្ចឹងលេខទូរស័ព្ទរបស់ខ្ញុំមាន3ខ្សែខ្ញុំដាក់នៅក្រោមចំណងជើងនឹងហើយបាទបងប្អូនមើលទៅណាបាទអញ្ចឹងម៉ាស៊ីនប្រអប់លេខអីគឺតនីជូនបាទឡានអត់មានហុយមានហើយអត់មានបတ်បាទឡានគឺតនីច្បាស់លាស់ជូនបងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនកុំភ័យបារម្ភបាទឡានកូរ៉េចំកូរ៉េតែម្ដងបងប្អូនបាទហើយវីដេអូនេះខ្ញុំក៏មានប៉ុណ្ណឹងដែរអញ្ចឹងបើសិនជាបងប្អូនពុកម៉ែដែលគាត់តែងតាមដានរាល់ការផ្សាយចេញពីខ្ញុំបាទផ្ទាល់មានបំណងចង់បានឡានសាំយ៉ុងយកទៅរស់ស៊ីយកទៅប្រើប្រាស់ទិញដាច់ក្តីបងមលក់ក្តីបងប្អូនសូមតំណតំណមកលេខខ្ញុំ3ខ្សែមាន Smart Secan Smartphone ហើយប្រព័ន្ធ Telegram ក៏មាន3ប្រព័ន្ធហ្នឹងដែរឬក៏ Chat បង្កាន់ Facebook Page ឈ្មោះ Logo ដូចនឹង Channel YouTube ឬក៏ Facebook TikTok ក្តីបាទឈ្មោះដូចគ្នាទេបងប្អូនអាចស្វែងរកមើលលឿន Page ក៏បានអរ Facebook ក៏បានតែ Telegram ក៏បានណាបងប្អូនបាទអញ្ចឹងវីដេអូនេះគឺខ្ញុំមានប៉ុណ្ណឹងទេអរគុណច្រើនសម្រាប់ការតាមដានទស្សនាជាមួយនឹងខ្ញុំបាទពីដើមដល់ចប់បាទជួបគ្នាជាមួយខ្ញុំបាទនៅវីដេអូក្រោយទៀតបាទបាយបាយ